អ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសុនធរីនៅព្រឹកថ្ងៃទី10ខែមីនានេះអះអាងថាកិច្ចប្រជុំកំពូលអាស៊ានអាមេរិកដែលគ្រោងនឹងធ្វើឡើងនៅសហរដ្ឋអាមេរិកនៅថ្ងៃទី28ដល់ថ្ងៃទី29ខែមីនានេះត្រូវបានលើកពេលដោយសារតែថ្នាក់ដឹកនាំប្រទេសជាសមាជិកអាស៊ានមួយចំនួនជាប់រវល់ដែលមិនទាន់អាចកំណត់ពេលជួបគ្នាបានលោកជុំសុនធរីបានប្រាប់សារព័ត៌មានបណ្ដាក្នុងស្រុកតាមបណ្ដាញសង្គម Telegram ថាភាគីទាំងសងខាងអាស៊ាននិងសហរដ្ឋអាមេរិកបានសម្រេចលើកពេលកិច្ចប្រជុំកម្ពុជានេះនឹងបន្តស្វែងរកការបរិឆេទដែលសមស្របសម្រាប់ភាគីទាំងសងខាងលោកថាឥណ្ឌូនេស៊ីក៏បានខិតខំអស់ពីសមត្ថភាពក្នុងការសម្របសម្រួលដើម្បីស្វែងរកការបរិឆេទមួយដែលអាចទទួលយកបានពីថ្នាក់ដឹកនាំអាស៊ានទាំងអស់ដែរលោកបន្តថាកម្ពុជាក្នុងនាមជាប្រធានអាស៊ានគឺប្រកាន់ភាពបត់បែនទៅលើការបរិឆេទដែលបានស្នើឡើងនឹងសម្របសម្រួលជាពិសេសទៅលើរបៀបវារៈនៅក្នុងប្រទេសដើម្បីបំពេញកាតព្វកិច្ចរបស់ខ្លួនក្នុងតំបន់និងអន្តរជាតិប៉ុន្តែដើម្បីភាពសមស្របនិងលទ្ធភាពចូលរួមរបស់ថ្នាក់ដឹកនាំកម្ពុជាបានឯកភាពជាមួយនឹងប្រទេសជាសមាជិកអាស៊ានក្នុងការលើកពេលកិច្ចប្រជុំនេះសហរដ្ឋអាមេរិកបានប្រកាសកាលពីថ្ងៃទី28ខែកុម្ភៈថាកិច្ចប្រជុំកំពូលអាស៊ានអាមេរិកនឹងធ្វើឡើងនៅឯវិមានប្រធានាធិបតីសហរដ្ឋអាមេរិកឬហៅថាសេតវិមាននៅក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅថ្ងៃទី28ដល់ថ្ងៃទី29ខែមីនានេះពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរមន្ត្រីរដ្ឋាភិបាលសហរដ្ឋអាមេរិកមួយរូបដែលបានប្រាប់សារព័ត៌មាន The Cambodia Daily ក្នុងលក្ខណ្ឌមិនបញ្ចេញឈ្មោះកន្លងមកថាកាលពីរសៀលថ្ងៃប្រហ័សទី27កន្លងទៅបាននិយាយប្រាប់សារព័ត៌មាន The Cambodia Daily ថាលោកហ៊ុនសែនបានរៀបចំមន្ត្រីជាន់ខ្ពស់របស់ខ្លួនឲ្យទៅចូលរួមកិច្ចប្រជុំនេះប្រមាណ300នាក់ប៉ុន្តែពួកគេនឹងខកចិត្តយ៉ាងធ្ងន់ធ្ងរនៅពេលដែលកិច្ចប្រជុំកំពូលអាស៊ានអាមេរិកនៅពេលខាងមុខនេះត្រូវបានប្រកាសលុបចោលអ្នកតាមដានស្ថានភាពសង្គមខ្លះក្នុងសហរដ្ឋអាមេរិកនិយាយថាការខកខានមិនបានបើកកិច្ចប្រជុំកំពូលអាមេរិកអាស៊ាននៅក្នុងឆ្នាំនេះដោយសារតែប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនមិនអាចទទួលស្វាគមន៍មេដឹកនាំខ្មែរដែលជាមនុស្សក្រាញអំណាចតត្រកូលមានប្រវត្តិមិនស្អាតស្អំអមទៅដោយក្រុមមន្ត្រីបែបបងធំនិងបែបជើងកាងចិត្តឆៅដៃឆៅប្រឡាក់ទៅដោយឈាមរូបនេះទេរីឯអ្នកវិភាគនយោបាយសង្គមរូបគឺលោកកឹមសុខហើយលោកក៏ជាអនុប្រធាននៃក្រុមប្រឹក្សាភិបាលនៃចលនាពលរដ្ឋដើម្បីប្រជាធិបតេយ្យបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃនេះថាមូលហេតុមួយចំនួនដែលអាមេរិកលើកពេលកិច្ចប្រជុំកំពូលអាមេរិកអាស៊ានគឺទី1វិបត្តិខ្វែងគំនិតគ្នានៅក្នុងអាស៊ានមិនអាចសម្របសម្រួលគ្នាបានទី2វិបត្តិនៃការប្រើកម្លាំងឈ្លានពានរបស់រុស្ស៊ីដល់កម្រិតបាញ់ប្រហារពេញទំហឹងចូលទឹកដីប្រទេសអ៊ុយក្រែនលោកថាករណីទាំងពីរនេះគឺជាការរាំងស្ទះដល់ធំពីព្រោះសហរដ្ឋអាមេរិកទំនងជាត្រូវគិតពីសន្តិសុខនៅតំបន់អឺរ៉ុបជាអាទិភាពជាជាងកិច្ចប្រជុំជាមួយនឹងអាស៊ានកាលពីថ្ងៃទី14ខែមករាប្រធាននាយកដ្ឋានសហរដ្ឋអាមេរិកលោកជូបៃដិនបានអញ្ជើញលោកហ៊ុនសែនជាប្រធានអាស៊ានបដូវវេនឆ្នាំ2022ឲ្យទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានអាមេរិកលោកជូបៃដិនបានលើកឡើងនៅក្នុងលិខិតនោះក្រោមភាពជាប្រធានអាស៊ានរបស់កម្ពុជាសហរដ្ឋអាមេរិកសង្ឃឹមថាទំនាក់ទំនងរវាងអាស៊ាននិងអាមេរិកនឹងកាន់តែរីកចម្រើនហើយអាចបន្តឈ្មោះទៅរកការសម្រេចគោលដៅរួមទាំងអស់គ្នានៅក្នុងតំបន់លោកបញ្ជាក់ថាសហរដ្ឋអាមេរិកគ្រប់គ្រងការសម្រេចចិត្តរបស់អាស៊ានហើយគ្រប់គ្រងឥតងាករេអំពីអាស៊ានជាស្នូលនៃបេះដូងនៃតំបន់ Indo-Pacific